OK សូសាយតាជុនក៏ដូចជាមកមកខាង K1 ហើយនេះគឺជា model LG ដែលមានឈ្មោះថា LG G8X ThinQ ដែលមកជានេះមកជាមួយនឹង dual screen របស់វាដែលជាអេក្រង់ទី2ដែលយើងអាចប្រើអក្រង់នេះគឺវាមានគុណសម្បត្តិឆើតមែនតើដែលយើងអាចបើកកម្មវិធី2ក្នុងពេលតែមួយបានគឺយើងអាចបាច់ជាមួយ Facebook ខាងនេះលេង Facebook បណ្ដាយើងអាចមើលជាមួយនឹង YouTube បណ្ដាគឺវាពិសេសខ្លាំងមែនតើជាមួយនឹង RTG 8X thing Q 1នេះហើយជាមួយម្ល័យវាក៏សមរម្យដៃអាចទូយកបានហើយកម្លាំងសិនក៏ខ្លាំងដែរវាប្រើ CPU ជា Personal Snapdragon 855ហើយជាមួយម៉ាសិនប៉ុណ្ណឹងគឺអាចលេងហ្គេមបានថា PUBG Mobile Legend ឬ Survivor ទេគឺជំនាញតាមផ្ដល់គុណភាពបច្ចេកពេញតែម្ដងហើយពីអស់ហ្នឹងហ្គេមវាក៏មានដៃហ្គេមមកជាមួយជាមួយនឹងក្រុងទូស្គីននេះផងដែរជឿយ៉ាងអាចបើកហ្គេមហើយអាចបញ្ជាជាមួយនឹងការបើកគេហៅថាដៃហ្គេមនៅខាងនេះ បែបៗនេះមកគឺនឹងចាក់ដៃហ្គេមមកនេះយើងស្រួលលេងហ្គេមហ្នឹងម្ដងគឺវាពិសេសខ្លាំងមែនតើជាមួយនឹងដៃហ្គេមរបស់ GG83Q មួយនេះ ហើយជាមួយថ្មវាក៏ Garmin யூ ដែលមានទំហំធំជាមួយនឹងអេក្រង់ធំដែលងាយស្រួលក្នុងការលេងហ្គេមការមើលវីដេអូជាដើមអូខេឥឡូវយើងម្ដងទៅកន្លងម៉ាស៊ីនគាត់ជាស្បែករបស់ LG G8X ThinQ អេក្រង់វាគឺជាប្រភេទអេក្រង់ដែលមានឈ្មោះថា OLED ដែលជាក្រុង LG តើវាអាចមកហើយវាច្បាស់មកល្អខ្លាំងមែនតើហើយជាមួយនឹងអេក្រង់វាមានទំហំធំធំគឺរហូតដល់ 6.4អ៊ីញយ៉ាងគឺធំវាងាយស៊ូក្នុងការមើលវីដេអូការលេងហ្គេមឬជាប្រាជាមួយកម្មវិធីផ្សេងៗហើយជាមួយនឹងកាមេរ៉ាក្រោយវាគឺមានរហូតដល់2គ្រាប់ចំហំ13មេហ្គាភីកសែលហើយកាមេរ៉ាវាក៏វាធ្វើការបានល្អដែរជាមួយនឹងការថតរុកគឺបណ្ដគុណភាពជំនេតាច្បាស់ត្រជាក់ផ្នែកទាំងឡងហើយជាមួយនឹង RAM វាគឺ 6G ហើយប្រើ CPU ជា Snapdragon 855យ៉ាងជាមួយនឹងការលេងហ្គេមដូចជា PUBG global chain rule survivor ឬក៏កែប្រែជ្រានទៀតគឺនិយាយថាដាល់ស្មុគតែម្ដងហើយជាមួយថ្មវាក៏ធំកួសដល់រហូតដល់4000មល្លែម្បៀម៉ោងយ៉ាងថ្មវាក៏ឲ្យលេចលើក្រោះជាប់ចន្លោះពី4ទៅ5ហាក់បានគឺមានបញ្ហាទេហើយស្រុកនេះយើងក៏មានការជំនាញវិហានបន្តផងដែរគឺរយៈពេលកាលាខែលើថ្មតែម្សិលមបើប្រាតើមានបញ្ហាគឺដូរថ្មីជូនតែម្ដងយ៉ាងក៏វាពិសេសខ្លាំងមែនតែនហើយជាមួយនឹងថ្ងៃនេះគឺជាទឹករបស់អាមេរិក តែនៅនំសិនមិនថាឲ្យក្រងសម្បកឬក៏មិនសិនទេយ៉ាងបើសិនជាអធិជនរបស់បានគាត់អាចឆាររភាពផ្ទាល់ក៏បានឬ콜មកលោកបេកសានខាងលើហើយយើងក៏មានសេវាកម្មបំពេញបងតានយោបាយជាមួយខាងនេះគឺ on Nero C គឺត្រូវការអឯកសារ2មានតែញបានភរគុសាហើយអាធរកានគឺត្រូវការអឯកសារ3មានតែញបានភរគុសាឬជាសម្បត្តិវិខែអរគុណសម្រាប់ការទស្សនាវីដេអូទស្សនាវីដេអូក្រោយ